ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសុគន្ធនីសាច្រៀងបទកូនចងចាំបើពោពេញទៅដោយអត្ថន័យពីរោះកំសត់ណាបើធ្វើឲ្យគ្រប់គ្នាទុកទឹកភ្នែកលែងបានជាប់ហើយសែនស្ដាយត្រង់តែម្ដងបើប្រិមិត្តរបស់យើងលោកប្រកាសជាបានច្រៀងបើពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវមួយចំនួនរបស់ត្រង់បើព្រះរាមនរោត្តមបុប្ផាទេវីដែលព្រះអង្គទើបតែយាងសោយបាទព្រះពលាលែងនៅពេលថ្មីថ្មីនេះបាទដែលធ្វើឲ្យមហាជនជាច្រើនពិតជាមានការសោកស្ដាយយ៉ាងខ្លាំងបាទចំពោះវីរភាពចំពោះរបស់ព្រះអង្គបាទដែលចំណាយបាទព្រះកាយពលរបស់ព្រះអង្គផ្ទាល់ស្ទើរតែមួយជីវិតបាទបីជាតិនិងវប្បធម៌របស់ព្រះអង្គនៅក្នុងនោះផងដែរបាទព្រះអង្គក៏ជាបាទព្រះម៉ែនៃរបាំព្រះរាជទ្រព្យបាទដែលព្រះអង្គបានបង្កើតឡើងដោយស្នាមព្រះហស្តរបស់ព្រះអង្គផ្ទាល់មហាជនជាច្រើនបាទក៏មានការសោកស្ដាយយ៉ាងខ្លាំងបាទក៏ដូចជាបាត់បង់បាទខ្សែស្រឡាយរបស់បាទព្រះមហាក្សត្រហើយនៅក្នុងការបាត់បង់នេះដែរបាទគឺជាការបាត់បង់ធនធានមនុស្សបាទដ៏មានសមត្ថភាពរបស់កម្ពុជាទៀតផងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីម្សិលមិញនេះនាថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019គេឃើញមានបាទពិធីដង្ហែព្រះសពសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបាទឈ្មោះទៅកាន់ព្រះបាមេរុដើម្បីបាប្រពៃពិធីថ្វាយព្រះភ្លើងកាមុខវត្តបតុមបតីព្រមទាំងមានការចូលរួមអំពីសំណាក់បាមហាជនយ៉ាងច្រើនដើម្បីថ្វាយព្រះដំណើរលើកចុងក្រោយដោយបង្ហាញទឹកមុខក្រៀមក្រំនិងអារម្មណ៍ក្តៅក្ដួលបាសោកស្ដាយហាក់បីដូចជាចង់ប្រាប់ឲ្យដឹងថាពួកគេពិតជានឹករលឹកនិងអាឡោះអាឡ័យជាខ្លាំងចំពោះទ្រង់ថ្ងៃនេះផងដែរគេក៏បានឃើញលើ channel បាទ YouTube មួយមានឈ្មោះថាបាទ Damari Evan បាទ Planner បានបញ្ចេញនៅបទចម្រៀងដ៏មានអត្ថន័យនិងកំសត់តាក់ទងជាមួយនឹងត្រង់ដែលបទនេះមានចំណងជើងថាកូននឹងចងចាំធ្វើការបកស្រាយដោយតារាចម្រៀងសុគន្ធនីសានិងនិពន្ធច្រៀងដោយបាចានមូលិកាបាននឹងនិពន្ធបទភ្លេងដោយលោកច័ន្ទសំផស្សក្រោយពីស្ដាប់បទនេះរួចធ្វើឲ្យមហាជនជាច្រើនអ្នកបាទពិតជាទប់អារម្មណ៍មិនបានក៏បានចូលទៅខមមិនថាស្ដាប់ហើយរំជួលចិត្តទប់ទឹកភ្នែកស្ទើរមិនបានបាទសូមទ្រង់យាងទៅកាន់សុគតិភពអ្នកណាខ្លះបន្ថែមថាបាទទប់ទឹកភ្នែកបាទមិនបានសែនស្ដាយទ្រង់ដើម្បីបាទនៅក្នុងនោះផងដែរបាទការស្ដាយនិងការអឡោះឡៃនិងការសោកស្ដាយបាទរបស់ប្រជាពលរដ្ឋជាច្រើនក៏ដូចជាប្រជារាស្ត្របាទនៅក្នុងការសោកស្ដាយចំពោះព្រះអង្គបាទខ្លះក៏បានគូររូបព្រះចៃរលាក់បាទរបស់ព្រះអង្គទុកនៅក្នុងផ្ទះបាទដើម្បីទុកជាការគោរពផងដែរបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកជាមាតសូមអរគុណនិងសូមគោរពលា